សហរដ្ឋអាមេរិកបញ្ជូនគ្រាប់មីស៊ីលអាតាប់ថែមទៀតហើយទៅឲ្យអ៊ុយក្រែនក្នុងបញ្ចប់ជំនួយ150លានដុល្លារសហរដ្ឋអាមេរិកដោយមិនបារម្ភរុស្ស៊ីសងសឹកនោះទីយោងតាមសេចក្តីប្រកាសរបស់មន្ត្រីប៉ង់តាហ្គោនសហរដ្ឋអាមេរិកបានឲ្យដឹងថាសហរដ្ឋអាមេរិកកំពុងតែវិខ្ចប់ជំនួយយោធាក្នុងកញ្ចប់ជំនួយថ្មីមួយលើកទៀតហើយមានទំហំសាច់ប្រាក់150លានដុល្លារសហរដ្ឋអាមេរិកដែលនេះជាការបញ្ជាក់របស់មន្ត្រីយោធាសហរដ្ឋអាមេរិក២រូបឲ្យប្រាប់ទៅបណ្ដាញផ្សាយព័ត៌មាន VOA របស់សហរដ្ឋអាមេរិកនឹងកញ្ចប់ជំនួយនេះត្រូវផ្ដល់ទៅឲ្យប្រទេសអ៊ុយក្រែននៅក្នុងកម្មវិធីជំនួយរបស់ប្រធានាធិបតីគឺជំនួយរបស់សេតវិមាន PDA ដែលក្នុងនោះមានគ្រាប់កំភ្លើងធំគ្រាប់មីស៊ីលអាតាប់មានគ្រាប់រ៉ុកកេតហ៊ីម៉ាស់ផងដែរពួកមន្ត្រីសហរដ្ឋអាមេរិកដែលសុំមិនបញ្ចេញឈ្មោះនោះបានដឹងថាមន្ត្រីប៉ង់តាហ្គោនកំពុងរៀបចំវិក្កយបត្រជំនួយវគ្គចុងក្រោយមួយទៀតនេះទៅឲ្យប្រទេសអ៊ុយក្រែនហើយជំនួយនេះរត់ទាំងមីស៊ីលរយៈចម្ងាយឆ្ងាយអាតាប់ផុកដែរមីស៊ីលអាតាប់របស់សហរដ្ឋអាមេរិកដែលជំនួយទៅឲ្យអ៊ុយក្រែននេះវាអាចរត់បានដល់ទៅជាង300គីឡូម៉ែត្រនៅពេលដែលសួរថាតើកាលពីថ្ងៃទី12មិថុនាសហរដ្ឋអាមេរិកបានប្រកាសផ្តល់ជំនួយម្ដងទៅហើយមានគ្រាប់មីស៊ីលអាតាប់ផងដែរគឺនៅពេលនោះនាយអគ្គសេនាធិការរបស់សហរដ្ឋអាមេរិកអដាមសនី Brown បាននិយាយថាកាលនោះសហរដ្ឋអាមេរិកបញ្ជូនជំនួយអាតាប់ទៅឲ្យអ៊ុយក្រែនគឺនៅពាក់កណ្ដាលខែមីនាទីហើយឥឡូវនេះអាមេរិកបញ្ជូនមីស៊ីលអាតាប់នេះទៅឲ្យអ៊ុយក្រែនទៀតវាទើបតែជាលើកទី2ប៉ុណ្ណោះដែរគ្រាប់មីស៊ីលអាតាប់នេះត្រូវបញ្ជូនទៅឲ្យអ៊ុយក្រែនតាមរយៈកម្មវិធីជំនួយសេដ្ឋវិមានរបស់លោក Joe Biden PDA សហរដ្ឋអាមេរិកសម្រាប់ឆ្នាំ2023នេះបានបញ្ចេញកញ្ចប់ថវិកា761,000លានដុល្លារសហរដ្ឋអាមេរិកក្រោយពីរដ្ឋសភាទាំងពីរថ្នាក់របស់សហរដ្ឋអាមេរិកអនុម័តនៅថ្ងៃទី23មេសាហើយភ្លាមៗនោះលោកโจ Biden បានចុះហត្ថលេខាឲ្យគម្រោងច្បាប់ជំនួយយោធាសម្រាប់អ៊ុយក្រែននេះចូលជាធរមានហើយក៏រៀបចំបញ្ជូនអាវុធភ្លាមៗទៅឲ្យអ៊ុយក្រែនក្នុងនោះសហរដ្ឋអាមេរិកសម្រេចដកជំនួយជាបន្ទាន់6,000 លានដុល្លារសហរដ្ឋអាមេរិកក្នុងចំនួនសរុប61,000 លានដុល្លារនេះដើម្បីគ្រប់គ្រងអាវុធទាំងឡាយណាបើចាំបាច់បំផុតបញ្ជូនទៅឲ្យអ៊ុយក្រែនចំពោះការផ្ដល់ជំនួយគ្រាប់មីស៊ីលទៅឲ្យអ៊ុយក្រែននេះបានធ្វើឲ្យរុស្ស៊ីប្រតិកម្មជាខ្លាំងចំពោះសហរដ្ឋអាមេរិកព្រោះតែអ៊ុយក្រែនបានបើកការវាយប្រហារបាញ់គ្រាប់មីស៊ីលជាច្រើនថ្ងៃមកហើយចូលអបតិគ្រីមីរត់ដល់បាញ់ចំគោលដៅជាច្រើននេះកងទ័ពរបស់រុស្ស៊ីនៅអបតិនេះផងដែរបាញ់កំទេចប្រព័ន្ធការពារដែនអាកាស S300 S400 រដបបាញ់ចំមូលដ្ឋានទ័ពជើងទឹករបស់រុស្ស៊ីនៅកំពង់ផែសេវ៉ាស្តូប៉ូលទៀតផងហើយចុងក្រោយនេះរុស្ស៊ីប្រតិកម្មខ្លាំងណាស់ដោយសារតែគ្រាប់មីស៊ីលអាតាប់របស់សហរដ្ឋអាមេរិកនោះបាញ់ចំអាគារជាច្រើនរបស់រុស្ស៊ីនៅអបតិគ្រីមៀបណ្ដាលឲ្យស្លាប់មនុស្សជាច្រើននាក់រងរបួសរាប់រយនាក់ទីក្រុងមូស្គូកោតទោសសហរដ្ឋអាមេរិកខ្លាំងណាស់ដែលផ្ដល់ជំនួយជាពិសេសគឺបើកផ្លូវឲ្យអ៊ុយក្រែនបាញ់គ្រាប់មីស៊ីលអាតាប់ចូលខាងក្នុងនៃទឹកដីរបស់រុស្ស៊ីនេះរត់ដល់ទីក្រុងមូស្គូគឺក្រសួងការបរទេសរបស់ទីក្រុងមូស្គូក៏ហៅឯកអគ្គរដ្ឋទូតរបស់សហរដ្ឋអាមេរិកប្រចាំនៅទីក្រុងមូស្គូមកធ្វើការតវ៉ាទៀតផងហើយព្រមានថារុស្ស៊ីនឹងសងសឹករុស្ស៊ីប្រកាសថាការវាយប្រហាររបស់អ៊ុយក្រែនដោយប្រើប្រាស់អាវុធរបស់អាមេរិកគឺគ្រាប់មីស៊ីលអាតាប់នេះមានប៉ះពាល់ដល់ជនស៊ីវិលជនជាតិរុស្ស៊ីដែលរស់នៅលើអបតិគ្រីមៀហើយមីស៊ីលនេះវាមិនត្រូវបើកផ្លូវឲ្យអ៊ុយក្រែនប្រើប្រាស់សិទ្ធិទលំទលាយពេកនោះទីហើយថាការដែលសហរដ្ឋអាមេរិកផ្ដល់អាវុធប្រភេទនេះរហូតបើកសិទ្ធិឲ្យអ៊ុយក្រែនបាញ់ចូលគោលដៅនៃផលប្រយោជន៍របស់រុស្ស៊ីគឺសហរដ្ឋអាមេរិកកំពុងតែខ្ចីដៃអ៊ុយក្រែនធ្វើសង្គ្រាមជាមួយនឹងរុស្ស៊ីទីក្រុងមូស្គូប្រតិកម្មហើយប្រមាថថាអាចនឹងសងសឹកទីក្រុងមូស្គូបានប្រាប់ជាមុនថាការសងសឹករបស់ទីក្រុងមូស្គូព្រោះតែអ៊ុយក្រែនបាញ់គ្រាប់មីស៊ីលអាតាប់ជំនួយរបស់សហរដ្ឋអាមេរិកនោះចូលអបតិគ្រីមីហើយបង្កវិនិច្ឆ័យកម្មយ៉ាងធ្ងន់នោះគឺរុស្ស៊ីអាចនឹងសងសឹកគ្រប់ស្ថានភាពទាំងអស់ហើយតែផលប្រយោជន៍របស់សហរដ្ឋអាមេរិកនៅលើទឹកដីអ៊ុយក្រែននិងនៅអឺរ៉ុបក៏រុស្ស៊ីអាចបើកការវាយប្រហារផងដែរមកដល់ពេលនេះរុស្ស៊ីនៅតែបន្តប្រតិកម្មព្រោះតែសហរដ្ឋអាមេរិកបើកផ្លូវឲ្យអ៊ុយក្រែនមិនត្រឹមតែបាញ់ប្រហារចូលទៅខាងក្នុងអបតិគ្រីមីអតីតដែនដីរបស់រុស្ស៊ីនោះទីសូម្បីតែបាញ់ចូលខាងក្នុងនៃទឹកដីរុស្ស៊ីតែម្ដងក៏អនុញ្ញាតឲ្យផុកដែរសហរដ្ឋអាមេរិកប្រកាសថានៅពេលនេះវាចូលដល់សិទ្ធិការពារខ្លួនរបស់អ៊ុយក្រែនហើយ
ឲ្យអ៊ុយក្រែនចាំបាច់ត្រូវតែប្រើប្រាស់សិទ្ធិរបស់ខ្លួនព្រោះដល់ដំណាក់កាលដែលរុស្ស៊ីវាបំផ្លាញបាញ់គ្រប់គោលដៅទាំងអស់ទោះបីតែមន្ទីរពេទ្យសាលារៀនក៏រុស្ស៊ីបាញ់គ្រាប់មីស៊ីលកំទេចផងដែរទៅលើទឹកដីអ៊ុយក្រែនដែលអ៊ុយក្រែនចាំបាច់ត្រូវតែឆ្លើយតបដូចរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនឌីមីត្រូកូឡំបឺបានបញ្ជាក់ថាវាមានសារៈសំខាន់ណាស់ដែលសហរដ្ឋអាមេរិកបើកភ្លើង Q និងសម្ព័ន្ធមិត្តបើកភ្លើង Q ឲ្យអ៊ុយក្រែនវាសងសឹកវាទៅលើគោលដៅនៃខាងក្នុងទឹកដីរុស្ស៊ីប៉ុន្តែលោកបញ្ជាក់ថាភាគច្រើនអ៊ុយក្រែនវាតែទៅលើផ្នែកយោធារបស់រុស្ស៊ីតែប៉ុណ្ណោះបើទោះជាមានការវាយប្រហារទៅលើសហគមន៍ស៊ីវិលក៏ដោយនោះគឺជាការដែរអ៊ុយក្រែនប្រសិទ្ធការពារខ្លួនផងដែរនៅពេលដែរសហរដ្ឋអាមេរិកប្រកាសផ្តល់ជំនួយកិច្ចចាប់យោធាថ្មីទីលើកនេះមានទាំងគ្រាប់រ៉ុកកែត HIMARS មានទាំងគ្រាប់មីស៊ីលអាតាប់របស់សហរដ្ឋអាមេរិកនោះគឺពីទីក្រុងប្រ៊ុចសែលនៃប្រទេសបែលហ្សិកនោះវិញសហភាពអឺរ៉ុបបានជួបប្រជុំគ្នាកាលពីថ្ងៃទី24មិថុនាដោយបានសម្រេចផ្តល់ជំនួយកញ្ចប់រាប់ពាន់លានដុល្លារថែមទៀតទៅឲ្យអ៊ុយក្រែនក្នុងកញ្ចប់ទី14របស់សហភាពអឺរ៉ុបហើយចំពោះជំនួយរបស់សហភាពអឺរ៉ុបដឹកនេះបានមកពីការរឹបអូសទ្រព្យសម្បត្តិរបស់រុស្ស៊ីនៅលើទឹកដីអឺរ៉ុបហើយជំនួយនេះមានជំនួយយោធាផងដែរដែលសហភាពអឺរ៉ុបមើលឃើញអំពីសេចក្តីត្រូវការបន្ថែមទៀតនិងចាំបាច់បំផុតរបស់អ៊ុយក្រែនត្រូវការវត្តយុទ្ធភ័ណ្ឌនិងហេរ៉ាញ់វិធុសដើម្បីជួយគ្រប់គ្រងនិរន្តរភាពរដ្ឋាភិបាលរបស់ប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀសេឡែនស្គីលោកជូសេបបូរ៉ែលប្រធានគោលនយោបាយកិច្ចការបរទេសរបស់សហភាពអឺរ៉ុបបានហៅជំនួយរបស់អឺរ៉ុបថ្មីក្រោយនេះក្នុងកិច្ចចប់ទី14នេះមានបង្ហាញពីការដែលអឺរ៉ុបសម្រេចដោយការប្រើប្រាស់ទ្រព្យសម្បត្តិរបស់រុស្ស៊ីដែលរឹបអូសឲ្យផ្ដល់ជាជំនួយទៅឲ្យអ៊ុយក្រែនលោកជូសេបបូរ៉ែលបានថ្លែងថាវាមិនមែនជាការសងសឹកអ្វីនោះទេតែវាជាកត្តាសច្ចានុមត្តដែលត្រូវតែធ្វើដូចនេះព្រោះអ៊ុយក្រែនទីកទួមដោយសារសង្គ្រាមជ្រៀតពីរបស់រុស្ស៊ីគឺអ៊ុយក្រែនក៏ត្រូវការមូលនិធិទាំងឡាយណាបើទោះជាបានមកពីការរឹបអូសទ្រព្យសម្បត្តិរបស់រុស្ស៊ីក៏ដោយនោះតែសូមជម្រាបថាថ្មីៗនេះប្រទេសឧស្សាហកម្មជឿនលឿនទី7បានអនុម័តនៅកញ្ចប់ជំនួយ50,000 លានដុល្លារសហរដ្ឋអាមេរិកក្នុងប្រាក់កម្ចីដែលរឹបអូសបានពីទ្រព្យសម្បត្តិរបស់រុស្ស៊ីនៅអឺរ៉ុបនោះយកទៅឲ្យអ៊ុយក្រែនហើយអ៊ុយក្រែនប្រើប្រាស់សាច់ប្រាក់50,000 លានដុល្លារនោះដើម្បីទិញអាវុធគ្រាប់ចរំសាវផ្សេងៗពីបណ្ដាប្រទេសដើម្បីយកទៅគ្រប់គ្រងកងទ័ពអ៊ុយក្រែនដែលកំពុងធ្វើសង្គ្រាមជាមួយនឹងមហាអំណាចរុស្ស៊ីប្រទេសឧស្សាហកម្មជឿនលឿនជា7បញ្ចេញកញ្ចប់ជំនួយ 50,000 លានដុល្លារសហរដ្ឋអាមេរិកនេះក៏ជាជំនួយដែលបានមកពីការរឹបអូសទ្រព្យសម្បត្តិរបស់រុស្ស៊ីផងដែរតែយ៉ាងណាជំនួយ50,000 លានដុល្លារសហរដ្ឋអាមេរិកបានមកពីការរឹបអូសទ្រព្យសម្បត្តិរបស់រុស្ស៊ីគឺជាលើកដំបូងហើយដែលអ៊ុយក្រែនទទួលបានប្រាក់ជំនួយដ៏ធំបែបនេះក្នុងកញ្ចប់ជំនួយ 50,000 លានដុល្លារនោះគឺអ៊ុយក្រែនបែងចែកក្នុងការទិញអាវុធក្នុងការទិញស្បៀងទិញថ្នាំពេទ្យនិងស្ដារហេដ្ឋារចនាសម្ព័ន្ធអគិសនីធម្មពលអគិសនីដែលត្រូវបានបំផ្លាញដោយគ្រាប់មីស៊ីលរបស់រុស្ស៊ីដែលបាញ់ស្រូចចូលខាងក្នុងទឹកដីអ៊ុយក្រែនរយៈពេលប្រមាណខែចុងក្រោយនេះជាមួយគ្នានេះនៅក្នុងជំនួបនៃវេទិកាសន្តិភាពពិភពលោកកាលពីថ្ងៃទី15 16មិថុនាធ្វើឡើងនៅប្រទេសស្វីសនោះសហរដ្ឋអាមេរិកបានប្រកាសនៃចំពោះមុខអង្គសន្និសីទនោះនៅជំនួយរបស់សហរដ្ឋអាមេរិកថ្មីបំផុតផងដែរនៅទំហំសាច់ប្រាក់ 1,500 លានដុល្លារសហរដ្ឋអាមេរិកប៉ុន្តែជំនួយនេះមិនពាក់ព័ន្ធនឹងជំនួយយោធានោះទេគឺជាជំនួយផ្នែកមនុស្សធម៌សម្រាប់ប្រជាជនអ៊ុយក្រែននិងរដ្ឋាភិបាលប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀសេឡែនស្គីគណៈប្រតិភូរបស់សហរដ្ឋអាមេរិកដែលដឹកនាំដោយអនុប្រធានាធិបតីលោកស្រីកាម៉ាឡាហារីសបានថ្លែងនៅចំពោះមុខអង្គសន្និសីទនោះថាជំនួយនេះត្រូវសហរដ្ឋអាមេរិកចាត់ទុកថាចាំបាច់បំផុតដើម្បីជួយប្រទេសអ៊ុយក្រែនស្ថាបនាឡើងវិញនៅប្រព័ន្ធធម្មពលអគ្គិសនីដែលត្រូវបានបំផ្លាញដោយគ្រាប់មីស៊ីលរបស់រុស្ស៊ីនិយាយទៅជំនួយរបស់ពួកបញ្ចប្រទេសនៅពេលនេះឃើញថាមានពលលឿនខ្លាំងហើយមានចំនួនច្រើនទៀតផងមិនថាឡើយសហរដ្ឋអាមេរិកទេដែលកំពុងសម្រុកផ្ដល់ជំនួយទៅឲ្យអ៊ុយក្រែននោះប្រទេសជាច្រើននៅអឺរ៉ុបនិងសមាជិកអង្គការ NATO កំពុងតែសម្រុកផ្ដល់ជំនួយយោធាទៅឲ្យអ៊ុយក្រែនប្រយោជន៍ដើម្បីទប់ទល់ឲ្យបានការវាយលុករបស់កងទ័ពរុស្ស៊ីហើយប្រទេសទាំងអស់នោះសុទ្ធតែសម្រេចឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធរបស់ពួកគេបាញ់ប្រហារចូលទៅខាងក្នុងទឹកដីរុស្ស៊ីផងដែរចំណែកឯប្រទេសកូរ៉េខាងត្បូងកំពុងតែធ្វើសេចក្តីសម្រេចថាតើត្រូវបញ្ជូនជំនួយយោធាប្រមាណ100លានដុល្លារសហរដ្ឋអាមេរិកនៅពេលដែលអ៊ុយក្រែនកំពុងដាក់ស្នើសុំទិញ
รอบกับเลือกทอมนั่งประปอนกับเลือกทอมปีปฏิกรีขังตะบงนุ่มได้กรีขังตะบงประกาศท่ากาลุอาวุธเตอร์ไอยูเครนได้พิทอลนี่บาตูจิโรซีกำเรียมยังนากระไรนุ่มคือยูเครนประกาศท่าบากรีขังจึงในแต่พระดาวจำนวยยุทีในแต่พระดาวอาวุธพระดาวกรอบมิซีตารุซีคือกรีขังตะบงก็มีสถิตโดยกรีขังจึงพองได้นี่ยิ่งตึงประเทศสัมพันธ์เพียร์ระบาดอุกเรนได้สำเร็จประดอนชุมนุยเตอร์อุกเรนนุ่มมีรถดอเตอร์ฮาสเป